លេងឡើងឡើងទៅលេងអើយចុចចាបងយកផ្លាប់មកផ្លាប់មកវាគេតុកស្ដែនេះខ្ញុំយកស្ដែមកណាស់ចាបាទវាស៊ីតាស្ដែនឹងហល់ហើយវាសំខាន់ទៅទឹកវាហុចតាំងងើកមួយទឹកអត់ទៅបាបនឹងរងហើយកោដោតឲ្យលោកមកអេអង្គចុងអើចាំអុយទៅចោលអាក្ដាមយើងរើមិញហ៎ខ្ញុំខំហើដែរខំខ្ញុំហើឡើងខំជួបបាត់ខ្ញុំចង់ឡាប់ជាមួយអើចាំមកស៊ីមកខ្ញុំស៊ីទៀតគាត់គ្រីឯងក៏ខឹងណាស់គាត់លេង MC លេងសោះណាឃើញឈ្ងុយទៅចិត្តច្រើនអីអូយមកលេងខុសក្បួនបងណា MC ធ្វើលេងហ្នឹងបងលេងឯងខ្លួនខឹងអីមកអុយនេះលេងថ្ងៃក្រោយក៏លេងចឹងអេចូលចៅអូនវាថ្ងៃអត់ចិត្តទេគាត់លេងនេះថ្ងៃអត់ចិត្តទេបងទៅបងបងហើយហ្នឹងលេងខុសទៅនៅទៅកាន់ដែរហើយគាត់ណាស់តិចតួចហ្នឹងឯងកាន់ដែរគុំកងងារហ្នឹងមកទៅបងមានអីគាត់ហើយអត់ព្រះហ្នឹងទៀតហើមកតាំងលើតាំងលើតាំងលើតែអូយផឹកតែតែលេងឡើងឡើងទៅលេងអូយអាចុចចាម៉ៃថាមនុស្សមិនចេះផឹកស្រីអុយងត់ទៅម៉ៃហ่าម៉ៃចៃវាមិនទឹកទេទឹកទេទឹកទៅទឹកកាច់យកអីតែណាញ៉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 ាមើលលេងតាម៉ៃផឹកម៉ៃអាចអីទេអូយណាថាមនុស្សមិនចេះផឹកស្រីហើយបើយកស្រីផឹកថាមិនញ៉ឹងទឹកដែរឃើញចាក់ទឹកដែរមកឃើញទឹកដែរណាបើយកគេថាទឹកគេថាតែអីអូអាណាធ្វើបាបអាយអូនលេងមើលលេងលេងស្អីបងទឹកចាក់ទឹកឲ្យមិញហ្នឹងអាណាចាក់ស្រាដល់បងអូនចេះស្រាផងទឹកប្រកាច់យកស្អីទឹកនេះខុសទៅលោកចាប់បាខ្មៅទីទៅចោលទៀតខំទៀតខំទៀតអាណាដឹងហើយយកទឹកគេថាទឹកអីស្វាន់ពេមកពីណាទេអូនលេងអូមើលលេងស៊ីដល់ទីឯងតិចតួយអូឆិតអីឆិតម៉ែអាឈឹមអូនចូលប៉ុណ្ណឹងអីមកដែរអូ